ជំរាបសួរអ្នកទាំងអស់គ្នាក្រុមហ៊ុន Isabri របស់យើងផងដែរសូមមក review អំពី model កាមេរ៉ាដែលទើបតែចេញថ្មីដែលមានឈ្មោះថា A90 ដែល model ថ្មីនេះផងដែរគឺអាចវល់បានទាំងនៅខាងលើនិងនៅខាងក្រោមផងដែរបងបងតោះឥឡូវនេះយើងមក unboxing មើលរូបរាងខាងក្នុងរបស់គេទាំងអស់គ្នាចំពោះដំបូងគេបំផុតហ្នឹងគឺយើងនឹងឃើញ QR code សម្រាប់ឲ្យយើងដំឡើងកាមេរ៉ានៅក្នុង app របស់ Isabri របស់យើងក៏ដូចជាខ្សៅវានិងខ្សែស្រាក់មានទំហំរហូតដល់ទៅ12វ៉ុលចំពោះរូបរាងរបស់កាមេរ៉ាវិញគឺបងអាចមើលបានគឺថា design ចេញមកថ្មីនេះគឺថាស្អាតខ្លាំងមែនតើទាំង lens នៅខាងលើនិងខាងក្រោមចំពោះ model A90 នេះនៅខាងលើបងបងអាចបវរឆ្វេងស្ដាំបាន220ដឺក្រេនិងលើក្រោមបាន10ដឺក្រេថែមទៀតចំពោះកាមេរ៉ានៅខាងក្រោមវិញបងបងអាចបវរឆ្វេងស្ដាំបាន324ដឺក្រេនិងខាងលើខាងក្រោមបាន190ដឺក្រេផងដែរចំពោះ model នេះផងដែរគឺមាន speaker ឮច្បាស់ល្អនិងមានសារ៉ែនក៏ដូចជា two way talk សម្រាប់ឲ្យយើងនិយាយឆ្លើយឆ្លងគ្នាបានផងដែរចំពោះ model A90 នេះគឺបងបងអាចដាក់នៅខាងក្នុងផ្ទះក៏បានក្រៅផ្ទះក៏បានដែរដែលវាគឺមាន IP រហូតទៅ65ការពារជំរាបទឹកបានល្អចំពោះ model A90 នេះនៅពេលយប់អាចបាញ់ flash បាន40ម៉ែត្រនិងមាន color night vision អាច record video ជា color បានរហូតទៅ24ម៉ោងបងបងអាចបបរឆ្វេងស្ដាំបានតាមចិត្តបងបងដែលគ្រាន់តែបញ្ជានៅក្នុង app តែប៉ុណ្ណោះនិង support memory បានរហូតទៅ 512G ចំពោះនេះដែរគឺជាការតេស្តសាកល្បងអំពី model A90 នេះរបស់យើងគឺបងបងអាចមើលបានរូបភាពច្បាស់ល្អ 2K+ និងអាចមើលសកម្មភាពពីរទីតាំងក្នុងពេលតែមួយបានមិនត្រឹមតែប៉ុណ្ណឹងឯនៅពេលយប់គឺបងបងអាចយកភ្លើងហ្វារបស់ A90 នេះធ្វើជាភ្លើងបំភ្លឺនៅពេលយប់ក៏បានដែរចំពោះនេះវិញគឺជារូបភាពដែលថតចេញពីកាមេរ៉ា A90 របស់យើងនៅពេលយប់ណាបងបងសម្រាប់រូបភាពនេះគឺអត់ទាន់បានបើកផ្លាស់ទេចំពោះនៅពេលដែលយើងបើកផ្លាស់វិញបងបងមើលបានគឺឃើញ color ច្បាស់ល្អខ្លាំងមែនទែនចំពោះបងបងដែលមានចម្ងល់គឺអាច chat សួរក្រុមការងាររបស់យើងបន្ថែមបានសម្រាប់វីដេអូរបស់យើងវិញគឺដល់ទីបញ្ចប់ហើយអរគុណច្រើន។